Hello សួស្តីបងប្អូនទាំងអស់គ្នាសម្រាប់ថ្ងៃនេះដែរខ្ញុំមកនិយាយបន្ថែមតទៅនឹងស្ត្រីមានផ្ទៃពោះតែនៅត្រីមានទី2ថាតើត្រីមានទី2រាប់ចាប់ពីអាយុគាត់មកឡើងទៅតែខ្ញុំមិនដែរ100ខ្លះតែគាត់ត្រូវញ៉ាំអីគេសំខាន់អូខេអញ្ចឹងសម្រាប់ត្រីមានទី1ខ្ញុំបានធ្វើវីដេអូមុនរួចហើយជាមួយនឹងគ្រូសាម៉ាឌីម៉ាក់ចង់ទៅមើលអាចទៅមើលនៅវីដេអូខាងក្រោមបានរួចហើយខ្ញុំមានទាំងនៅ TikTok នៅ Facebook ហើយនៅ YouTube ដូចគ្នាដែរចាឈ្មោះតែមួយ Linus ម៉ាក់នឹងកូនអូខេត្រីមានទី2យើងរាប់ចាប់ពីអាយុគាត់ធំជាង12សប្តាហ៍រហូតដល់27សប្តាហ៍ផ្លាស់ប្ដូរវិញគឺអាចនឹងរៀងពោះធំជាងមុនចាហើយសម្រាប់ម៉ាក់ដែលមានកូនទី2អាចនឹងរៀងដឹងកូនត្រូវបានច្រើនជាងមុនដែរដោយសារអីដោយសារគាត់មានបទពិសោធន៍មកហើយអូខេអញ្ចឹងម៉ាក់ដែលមាន baby ទី1អាចនឹងរៀងអត់ទាន់សូវដឹងទេហើយអាយុគាត់ដែលអាចដឹងអាចនឹងចន្លោះចាប់ពី20សប្តាហ៍ឡើងទៅអញ្ចឹងដល់ពេលដែលដល់ចន្លោះ20សប្តាហ៍ហ្នឹងដល់ពេលដែលម៉ាក់ទៅផ្ញើពោះដុកទ័រឬមួយក៏ nurse គាត់តែងតែណែនាំឲ្យម៉ាក់រាប់កូនឬឲ្យបានរាល់ថ្ងៃដើម្បីតាមដានសុខភាពរបស់កូនណាចាហើយមួយវិញទៀតមានទំហំរបស់ម៉ាក់ក៏មានផលនៅក្នុងការដឹងកូនឬដូចគ្នាដែរម៉ាក់ដែលគាត់រៀងស្គមម៉ាក់សិនមានសាច់អាចនឹងរៀងដឹងជាងម៉ាក់ដែលគាត់មានសាច់ចាហើយមួយវិញទៀតចំពោះការញ៉ាំ supplement អីផ្សេងៗម៉ាក់ត្រូវញ៉ាំជាតិដែកតាមដែលដុកទ័រគាត់ណែនាំអ្នកគ្រូពេទ្យគាត់ណែនាំហើយនឹងមួយទៀតគឺញ៉ាំពពុះកាល់ស្យូមដែរដើម្បីបញ្ជូនsupplement ទាំងអស់ហ្នឹងទៅដល់កូនដើម្បីឲ្យកូនហ្នឹងទទួលបានការលូតលាស់ល្អណាស់ម៉ាក់ណាអូខេហើយនៅមួយវិញទៀតម៉ាក់ត្រូវតែញ៉ាំទឹកឲ្យច្រើនពីព្រោះនៅពេលដែលញ៉ាំជាតិដែកភាគច្រើនបាក់បាត់ជើងអញ្ចឹងយើងត្រូវតែញ៉ាំទឹកឲ្យច្រើនទឹកហ្នឹងមិនត្រឹមតែល្អសម្រាប់ម៉ាក់ជួយឲ្យម៉ាក់បាត់ជើងមកស្រួលទេថែមទាំងធ្វើឲ្យម៉ាក់ការពារបញ្ហារឿងទឹកប្រតិផងដែរចាហើយមួយវិញទៀតតែជាមួយនឹងលំហាត់ប្រាណម៉ាក់អាចនឹងដើរហាត់ប្រាណស្រាលៗឬមួយក៏យូហ្គាស្រាលៗដែលធ្វើឲ្យរាងកាយរបស់យើងនឹងសុខភាពល្អឲ្យសមស្របទៅនឹងតម្រូវរាងកាយរបស់យើងផងដែរចាហើយមួយវិញទៀតចុងក្រោយម៉ាក់ត្រូវតែទៅផ្ញើពោះតាមណាត់ណាដើម្បីអីដើម្បីតាមដានសុខភាពរបស់យើងពីព្រោះអីការផ្ញើពោះហ្នឹងគឺជាការ screening មួយដ៏សំខាន់ចាម៉ាក់តាមតែខ្លួនឯងហើយនឹងទៅផ្ញើពោះដើម្បីឲ្យទម្ងន់របស់ម៉ាក់ហ្នឹងមានប្រសិទ្ធភាពល្អរហូតដល់អូនស្មាណាម៉ាក់ណាអូខេអញ្ចឹងជាចុងក្រោយយើងជួបគ្នានៅវីដេអូក្រោយសម្រាប់ត្រីទី3ណាទី3អូខេបាយបាយ